ងកងហើពេលនេះកងហើទៀតពេលនេះកងហើទៀតពេលនេះកងហើទៀតអូយដល់កងដល់បងប្អូនមកគល់ហេវក្លាកងមកពីប្រទេសថៃលឺដល់ជាលំដាប់ដែរត្រូវប៉ះលូនបញ្ញាលូនបញ្ញាក៏បបាក់ទីដែរឥឡូវនេះមកប៉ះនឹងកងហើម្ដងហោបងប្អូនកលៃកងហើមង្គលកមង្គលគេក្លាកមកពីប្រទេសថៃចាបងប្អូនបីទឹកលើថងវៀនអ្នកណាទៅអ្នកណានៅបាទខាងអូឡេក្លាករបស់ពលិទ្ធិខាងថៃបាទគេរកផ្នែកបាទផ្នែកអត់ទុកចាំយើងជួយមានក្លាកថៃជង្គង់មួយពីកងហើលោមែនទេបាទហើយជង្គង់មកវិញទៅកងហើហើយចាក់មួយទៀតពីជង្គង់ហើបោកខ្លួនចាយ៉ាអត់ជួយពីមង្គលគៀវអាយោពីមង្គលគៀវមួយមួយមិនជាបញ្ញាបញ្ញានេះដាំពីមង្គលគៀវអីយ៉ាដល់ដងពីកងហើតែជើងក្រោមពីនេះណានាត់មុនជាងណានាងហើយអេតុបពីកងហើពីបាជើងបីជើងអីយ៉ាកងហើអាចលេងតជើងវិញមីក្លាកោថៃហើយចូលមួយមួយកងហើចាំត្រង់ក្លាកោថៃបាទអាតែនេះហ្នឹងវាយក្បាច់អេតុបមួយកងហើកងហើដល់ថ្ងៃក្រោយលេង5ក្លាខែវិញមីក្លាកោថៃបងរងបាច់គុំការបានចេញអីទេអេតុបមីក្លាកោថៃមួយដែរចូលអេតុបមួយទៀតវិញមីក្លាកោថៃមួយទៀតចូលពីកងហើដូចគ្នាបាទរឹងណាស់អូយមួយពីកងហើកងហើដល់ចូលឆ្វេងមួយពីថៃអឺចូលតាមពីក្លាកោថៃកងហើដល់ចូលអឺឆ្វេងតាមពីក្លាកោថៃចូលឆ្វេងចូលពីកងហើចូលមួយមួយពីកងហើអេតុបពីបីជើងពីក្លាកោថៃហើយបកាយថាទុកខ្លះមិនដែរមិនដែរមិនដឹងឆ្វេងពីកងហើត្រីគេចឹងក៏បងឆ្វេងស្រាប់ស្រាប់ទៅនេះក៏មិនទៅនៅនេះក៏មិននៅវិញមានកងហើម្ដងទៀតបាត់ដឹងហ៎ចូលបងរងបាយតាបាត់ចាញ់អីទេវិញមានក្លាកងហើវិញមានកងហើទៀតអូយដល់កយអមិនលើកថាលំដាប់បងប្អូនឥឡូវចូលមកជើងបងកងហើបាត់ហើយអ6 7 8អាបបៃពេញទៀតអូតែអត់ពេញនឹងហើយទៀតពេញនឹងហើយទៀតអូយដល់កនឯងក៏ហ៊ានយ៉ាងនេះអូឯងក៏ហ៊ានយ៉ាងនេះចាំអូយបបងអញ្ញាដល់មកជប់បាត់ហើយបងប្អូនទទួលឯងក៏ហ៊ានយ៉ាងនេះបាទយកបាច់ទៅហើយបាទមកជឿកូលីកូនថ្ងៃនេះបាទពុតជាអស់ចាមែននេះបបងក្លាកោថៃធ្ងន់ខ្លាំងមែនទេធ្ងន់ខ្លាំងមែនទេចេញនេះគឺបានទៅលើក្លាកោកុំហើក្លាកោកម្ពុជាហើយគឺធ្លាប់ទឹកមួយ